ក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះអំណវិនសូមនាំលោកអ្នកឲ្យស្គាល់អំពីដំណើរជីវិតរបស់លោកសោមសម្បត្តិនាយកប្រតិបត្តិក្រុមហ៊ុនថ្នាំពណ៌ជាតិខ្ញុំសូមជម្រាបសួរលោកសំសម្បត្តិបាទជំរាបសួរបាទអរគុណដែលលោកយល់ព្រមផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិតាមរយៈកម្មវិធីជីវិតជោគជ័យในឱកាសនេះលោកជានាយកប្រតិបត្តិក្រុមហ៊ុនផលិតថ្នាំលាបផ្ទះឈ្មោះថា Campan ខ្ញុំជឿថាពលរដ្ឋច្រើនណាស់ដែលបានស្គាល់ថ្នាំលាបផ្ទះរបស់ក្រុមហ៊ុនលោកជាពិសេសមានយុវជនមួយចំនួនបានស្គាល់លោកតាមរយៈការដែលលោកបានចែករំលែកទស្សនៈគំនិតធ្វើអាជីវកម្មដល់ពួកគាត់តាមវេទិកានានាតែប្រហែលជាមានពលរដ្ឋមិនច្រើននោះទេដែលបានស្គាល់ពីដំណើរជីវិតរបស់លោកថាយ៉ាងណានោះលោកកើតនៅក្នុងឆ្នាំ1972កើតនៅក្នុងខេត្តតាកែវដោយមានឪពុកជាអ្នកបើកយន្តហោះទាំងឪពុកទាំងម្ដាយមានកំណើតជាអ្នកតាកែវនៅក្នុងស្រុកព្រៃកបាស់កើតនៅក្នុងខេត្តតាកែវក៏ពិតមែនក៏ប៉ុន្តែតាំងពីកុមារភាពមកលោកបានក្រុមគ្រួសាររបស់លោកបានមករស់នៅទីក្រុងភ្នំពេញដោយសារតែការងាររបស់លោកឪពុកត្រូវធ្វើនៅទីក្រុងភ្នំពេញពីកុមារភាពលោករស់នៅក្នុងភាពមិនលំបាកនោះទេដោយសារតែការងាររបស់លោកឪពុកល្អក៏ប៉ុន្តែជាអកុសលនៅពេលដែលរបបប៉ុលពតឡើងគ្រប់គ្រងប្រទេសនៅក្នុងឆ្នាំ1975ក្រុមគ្រួសាររបស់លោកក៏មិនខុសពីក្រុមគ្រួសារពលរដ្ឋទូទាំងប្រទេសនោះដែរគឺបានផ្លាស់ប្ដូរទាំងអស់ចង់ដឹងថានៅក្នុងរបបខ្មែរក្រហមពួកអាវខ្មៅបានជំលះក្រុមគ្រួសាររបស់លោកទៅរស់នៅក្នុងខេត្តណាដែរពួកយើងត្រូវបានគេជំលះទៅកាន់ស្រុកប្រណិតព្រះហើយកាលពីដើមស្រុកប្រណិតព្រះគឺជាខេត្តបាត់ដំបងហើយដែលទៅបំបែកទៅខេត្តបន្ទាយមានជ័យក្នុងក្រុមគ្រួសារខ្ញុំមានបងប្អូនបង្កើតនឹងចំនួន4នាក់ភ័ព្វសំណាងមិនល្អគឺលោកឪពុកខ្ញុំក៏បានស្លាប់នៅក្នុងរបបប៉ុលពតកាលនោះលោកមានអាយុ 5-6 ឆ្នាំក្រៅពីការបាត់បង់លោកឪពុកជាទីស្រឡាញ់អ្វីជាការចងចាំរបស់លោកមិនអាចបំភ្លេចបានជាមួយនឹងរបបជាង3ឆ្នាំនោះអ្វីដែលយើងចាំជាកុមារហ្មងដែលចាំបានព្រោះកុមារគ្មានអ្វីក្រៅពីចង់រៀនចង់ហូបហើយចង់លេងឲ្យសប្បាយហើយនៅសម័យប៉ុលពតយើងឃើញថាអ្វីមួយដែលយើងអាចធ្វើបានគឺយើងលេងបានលេងខ្វៀលគោលេងដាច់គប់វងលេងអីយើងលេងបានក្នុងនាមជាកុមារប៉ុន្តែពីរទៀតគឺយើងអត់ទទួលបានទេទី1គឺការអប់រំយើងអត់បានទេហើយទី2គឺការហូបចុកគឺយើងហូបចុកយ៉ាងខ្វះខាតមែនទែនហើយខ្ញុំកាលពីសម័យប៉ុលពតខ្ញុំបានប្រឈមជាមួយនឹងជំងឺហើមដោយសារខ្វះជីវជាតិអាហារហ្នឹងហើមលឹកទាំងអស់ទៅហើយយើងគិតថាមិនរស់ផងក្រោយថ្ងៃ7មករាឆ្នាំ1979នៅពេលដែលរបបប៉ុលពតបានដួលរលំទៅជីវិតគ្មានឪពុកទីពឹងទៀតនោះទេម្ដាយលោកបាននាំកូនទាំង4នាក់មករស់នៅស្រុកកំណើតវិញនៅក្នុងខេត្តតាកែវក៏ប៉ុន្តែរស់នៅទីនោះបានតែមួយឆ្នាំក៏ត្រឡប់ទៅរស់នៅក្នុងខេត្តបាត់ដំបងវិញខ្ញុំអាចចង់ដឹងថាក្នុងនាមជាស្ត្រីមេម៉ាយមានកូនដល់ទៅ4នាក់តើកាលនោះអ្នកម្ដាយរបស់លោកប្រកបមុខរបរអ្វីចិញ្ចឹមកូនសម័យនោះគេហៅថាម្ដាយខ្ញុំគាត់ចេះតែទិញតំណែងយើងនិយាយថារត់ពន្ធគាត់ថាបានទេសម័យនោះគឺថាយើងល្បីរឿងរត់ពន្ធឡើងទៅទិញអីវ៉ាន់ពីថៃយកមកលក់នៅខ្មែរអញ្ចឹងយកអីវ៉ាន់ខ្មែរខ្លះយកទៅលក់ថៃអញ្ចឹងទៅក៏យើងចាប់អារម្មណ៍យើងចង់ទៅជំរុំដល់ពេលទៅនៅជំរុំបានតែប្រហែលខែនៅអត់កើតនៅជំរុំនឹងអត់កើតក៏ត្រឡប់មកនៅត្រឹមបន្ទាយមានជ័យនឹងវិញនៅទីនោះហើយដែលលោកបានចូលសិក្សារៀនសូត្រក៏ប៉ុន្តែការរៀនសូត្ររបស់លោកមិនជាប់លាប់នោះទេដោយសារតែជីវភាពគ្រួសារក្រលំបាកនៅទីបំផុតលោកបានឈប់រៀនត្រឹមថ្នាក់ទី4តើក្រោយពីឈប់រៀនលោកធ្វើការងារអ្វីដើម្បីសម្រួលការលំបាករបស់អ្នកម្ដាយនោះលក់តកកឈូសទិញត្រីមកលក់បេះស្រិតកទួតលក់ម្ដាយខ្ញុំគាត់វិចអន្សមខ្ញុំដឹកអន្សមដើរលក់គាត់បងនំក្រូចខ្ញុំដឹកនំក្រូចទូលនំក្រូចដើរលក់អីចឹងណាក្រោយមកខ្ញុំមានគំនិតមួយទៀតថាខ្ញុំដូចជាចង់មានអនាគតវែងឆ្ងាយយ៉ាងហ្នឹងខ្ញុំក៏ប្រថុយទៅស្ម័គ្រចូលធ្វើជាទាហានលោកបានចូលធ្វើទាហាននៅក្នុងឆ្នាំ1989មែនតើឆ្នាំ89នោះខ្ញុំមិនទាន់បាន18ឆ្នាំស្រួលវល់ផងធ្វើទាហានបានជាង1ឆ្នាំគឺនៅក្នុងឆ្នាំ1991លោកបានឈប់ឆ្នាំ1991ដូចយើងដឹងហើយថាជាឆ្នាំតែកម្ពុជានៅគ្រប់ភាគីចំនួនបានចរចាគ្នាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសបញ្ចប់សង្គ្រាមលោកសំសម្បត្តិលោកបានលើកឡើងថាការធ្វើទាហាននឹងជាការចូលចិត្តរបស់លោកក៏ប៉ុន្តែហេតុអីនៅឆ្នាំ1991នឹងលោកឈប់ធ្វើវាទៅវិញខ្ញុំក៏នឹកឃើញដល់សុភាសិតខ្មែរមួយឃ្លាថាពេលស្រុកសង្គ្រាមត្រូវការអ្នកក្លាហានស្រុកសានត្រានត្រូវការអ្នកចេះដឹងប្រឡោះខ្ញុំគិតថាបើយើងនៅធ្វើទាហានតទៀតយើងបានត្រឹមតែធ្វើអ្នកក្លាហានប្រហែលជាអត់អាចឆ្លើយតបនឹងតម្រូវការគេទេណាពីព្រោះដល់ពេល
គេមានសន្តិភាពហើយគេត្រូវការអ្នកចេះដឹងហើយខ្ញុំក៏ស្វាស្វែងទៅជំរុំការវិលមករស់នៅក្នុងជំរុំជាលើកទី2នេះហើយដែលលោកបានតាំងចិត្តក្នុងការរៀនសូត្រលោកបានរៀនដល់ថ្នាក់ទី6ក៏ប៉ុន្តែអ្វីដែលពិសេសនោះគឺលោកបានខិតខំរៀនភាសាអង់គ្លេសនិងថៃលោករៀនភាសាទាំងពីរនេះរហូតប្រើប្រាស់ជាផ្លូវការបានបន្ទាប់មកលោកបានចូលបម្រើការងារជាមួយអង្គការសហប្រជាជាតិដែលទទួលបន្ទុកជនភៀសខ្លួននៅក្នុងជំរំលុះមកដល់ពេលដែលអង្គការសហប្រជាជាតិចូលមករៀបចំការបោះឆ្នោតនៅកម្ពុជាលោកក៏បានធ្វើមាតុភូមិនិវត្តន៍ចូលមកប្រទេសហើយលោកបានចូលបម្រើការងារជាមួយនឹងអ៊ុនតាក់ក្នុងការរៀបចំបោះឆ្នោតរហូតដល់ការបោះឆ្នោតនៅកម្ពុជាបានបញ្ចប់សពគ្រប់អង្គការសហប្រជាជាតិបានដកចេញពីកម្ពុជាហើយលោកក៏ស្វែងរកការងារថ្មីធ្វើបន្តទៀតលោកសោមសម្បត្តិក្រោយពីបញ្ចប់ការងារជាមួយនឹងអ៊ុនតាក់លោកបានធ្វើការងារឯកជនវិញការងារឯកជនពីដំបូងហ្នឹងលោកធ្វើការមានប្រាក់ខែតិចណាស់លោកទទួលបានត្រឹម$50-70ក្នុងមួយខែមិនអញ្ចឹងទេបាទខ្ញុំធ្វើការទាំងពីអាជីពជាអ្នកលក់ណាជាមួយនឹងប្រាក់ខែ$70បូកជាមួយថ្លៃសាំងថ្លៃអីបាន5-10ថា85យើងធ្វើតាំងពីដែលយើងមានដែលកម្រិតប្រាក់ចំណូលឬប្រាក់បៀវត្សតែ$85រហូតដល់ដែលយើងបានប្រាក់ខែដល់$1000ជាមួយនឹងក្រុមហ៊ុនឯកជនលោកបានប្រាប់ខ្ញុំថាមុននឹងសម្រេចចិត្តធ្វើការជាមួយនឹងក្រុមហ៊ុនឯកជននោះមានពេលមួយលោកបានដើរមើលការលក់ដូររបស់អាជីវករនៅតាមផ្សារមួយចំនួននៅក្នុងរាជធានីភ្នំពេញគំនិតដើរមើលគេហ្នឹងក្នុងគោលបំណងអ្វីដែរបាទដោយសារតែយើងរស់នៅជាមួយនឹងភាពក្រីក្រហើយនឹងជីវិតកំព្រានឹងវាយូរពេកយើងគិតថាយើងចង់ខ្លាយទៅជាអ្នកមានខ្ញុំទៅផ្សារទួលទំពូងខ្ញុំទៅផ្សារអូរុស័យខ្ញុំទៅផ្សារថ្មីហ្នឹងហើយខ្ញុំទៅផ្សារសិលឹបអីនេះនៅពេលដែលខ្ញុំទៅផ្សារទាំងអស់ហ្នឹងខ្ញុំសង្កេតឃើញថាអ្នកមានដែលគាត់រស់ស៊ីនៅតាមផ្សារហ្នឹងមានភាគច្រើនមុខចិនយើងចំណាំហៅចៅចិនខ្ញុំក៏កើតមានជាសំណួរមួយសួរខ្លួនឯងថាចុះហេតុអីបានជាអ្នកមានទាំងអស់ហ្នឹងភាគច្រើនចិនហើយចម្លើយរបស់គេមកក៏ឆ្លើយមកវាស្តៀងត្រូវជាមួយនឹងសុភាសិតខ្មែរមួយឃ្លាថាចេះពីរៀនមានពីរកមានន័យថាដែលពួកកូនចៅចិនហ្នឹងគាត់មានដោយសារគាត់អ្នករស់ស៊ីម្ល៉េះហើយយើងសម្រេចចិត្តថាយើងត្រូវធ្វើការឲ្យក្រុមហ៊ុនឯកជនវិញភាសាឲ្យខ្លីថាធ្វើខ្ញុំចិនឆ្លងកាត់បទពិសោធន៍ធ្វើការឲ្យគេបានមួយរយៈមកដល់ឆ្នាំ2003លោកមានគំនិតរកស៊ីខ្លួនឯងមានគំនិតក៏ប៉ុន្តែកាលនោះលោកគ្មានដើមទុននោះទេប៉ុន្តែខ្ញុំចាប់ផ្ដើមមានគំនិតថាបើមិនជាយើងខ្វះលុយហើយយើងអត់ធ្វើយើងនឹងប្រកាសជាអត់បានអីអញ្ចឹងយើងចាប់ផ្ដើមរៀបចំផែនការអាជីវកម្មរួចហើយយើងដើររកអ្នកដែលមានលុយហើយយើងធ្វើបទបង្ហាញផែនការអាជីវកម្មរបស់យើងនឹងដល់អ្នកដែលជាអ្នកមានលុយនឹងដើម្បីបញ្ចុះបញ្ចូលគាត់ឲ្យដាក់លុយធ្វើអាជីវកម្មហើយជាក់ស្ដែងគឺនៅដែលចុងឆ្នាំ2003យើងក៏ជួបអ្នកដែលគាត់មានដើមទុនគាត់ក៏ព្រមដាក់មកមែនតើគឺថាដើមទុនដែលយើងចាប់ផ្ដើម campaign នេះគឺថាមានតិចបើសម័យយើងរាល់ថ្ងៃនេះទិញផ្ទះអត់បានមកល្វែងទេណាក្រុមហ៊ុន campaign បានបង្កើតឡើងនៅឆ្នាំ2004យើងចាប់ផ្ដើមត្មងគឺថាយើងមានគ្នាតែ16នាក់ទេដែលដំបូងមកបាទមកដល់ពេលនេះដែលយើងធ្វើដំណើរមកបាន10ឆ្នាំគឺយើងមានគ្នាដល់ជាង100នាក់ហើយបាទទិសដៅទៅទៀតគឺយើងធ្វើឲ្យคล้ายទៅជាក្រុមហ៊ុនថ្នាំនៅកម្ពុជាដំបូងគេដែលទទួលបានសញ្ញាបត្រ ISO យើងនឹងធ្វើយ៉ាងម៉េចគឺថាឲ្យយើងคล้ายទៅជាក្រុមហ៊ុនមួយដែលធំជាងគេបាទនាំមុខគេខាងទីផ្សារថ្នាំលាបនៅកម្ពុជាក្រុមហ៊ុន campaign បានរីកធំធាត់ដោយអ្វីដែលជាក្តីរំពឹងរបស់លោកហើយជីវិតរបស់លោកក៏បានទទួលជោគជ័យជាបន្តដែរនៅក្នុងចំណោមសហគ្រិននៅកម្ពុជាគេបាននិយាយពីលោកពីទស្សនៈរបស់លោកជាជីវិតមួយដែលរៀនសូត្រមិនបានច្រើននោះទេក៏ប៉ុន្តែលោកខ្លាយជាពាណិជ្ជករល្បីឈ្មោះម្នាក់លោកសំសម្បត្តិតើមានកត្តាអ្វីដែលនាំឲ្យលោកមានថ្ងៃនេះខ្ញុំនៅតែប្រកាន់ទៅលើសុភាសិតខ្មែរថាចេះពីរៀនមានពីរកយើងរៀនបានថ្នាក់ទី6មិនមែនជាព្រំដែនមួយកំណត់ថាយើងចេះបានតែប៉ុណ្្នឹងក្នុងជីវិតរបស់យើងទេមួយផ្សេងទៀតក្រៅពីការខិតខំបន្ថែមចំណេះដឹងនេះគឺថាខ្ញុំជាដែលមនុស្សម្នាក់ខ្ញុំអាចនិយាយថាខ្ញុំសម្បូរទៅដោយគំនិតច្នៃប្រឌិតបាទហើយនឹងគំនិតបង្កើតថ្មីបាទមានយុវជននិងមនុស្សជាទូទៅច្រើនណាស់នាពេលបច្ចុប្បន្ននេះគេចង់រកស៊ីឬក៏ចង់ប្រកបមុខរបរដោយខ្លួនឯងលោកមានអ្វីចង់ចែករំលែកដល់ពួកគាត់ការធ្វើអាជីវកម្មឬការសម្រេចទៅក្នុងអាជីវកម្ម
កុំតាន់យកលុយមកធ្វើជាអតិភិបអ្នកណាក៏ដោយឲ្យតែថាមកពីគាត់អត់លុយបានគាត់អត់ដឹងរកស៊ីអីខ្ញុំនឹងប្រាប់គាត់ថាមកពីគាត់មិនដឹងថារកអីហើយបានគាត់មិនមានលុយហ្នឹងទេបើគាត់ដឹងថាគាត់ទៅធ្វើអីគឺគាត់នឹងមានលុយខ្ញុំសូមអរគុណលោកសោមសម្បត្តិដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនៅឱកាសនេះ